ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះខឹមសាលស្នោសាថ្ងៃនេះសូមមើលការបង្ហាញនៃការតម្លើងនៅfile មួយចំនួននៅក្នុង Ubuntu ដើម្បីធ្វើការ hosting ទៅលើ website អញ្ចឹងជាដំបូងខ្ញុំសូមធ្វើការបើកទៅលើ Ubuntu ហើយតមកខ្ញុំធ្វើការ remote ចូលមកកាន់ Gitbase ហើយនេះគឺជាការ remote មកចូល Gitbase របស់ខ្ញុំអញ្ចឹងខ្ញុំបានធ្វើ comment មួយចំនួនហើយអញ្ចឹងខ្ញុំសូមបង្ហាញទៅលើ comment ដំបូងគេនេះគឺដំបូងខ្ញុំធ្វើការបង្កើតជា file directory វាមួយគឺមានឈ្មោះថា apache2 ហើយបន្ទាប់មកទៀតខ្ញុំធ្វើការវាយ comment នេះ comment នៅខាងក្រោមគ្នានេះគឺ sudo apt get install download only .o d catch archive ស្មើ $pwd ទៅលើ apache2 គឺទៅលើឈ្មោះ directory របស់ខ្ញុំហើយបន្តមកទៀតវាបន្ទាប់ពីវាដំណើរការចប់ហើយខ្ញុំ ls វាមួយនេះគឺជាខ្ញុំ ls វាមួយទៅមកវានឹងចេញ file មួយចំនួនដែលយើងបានធ្វើការទាញយកពីអ៊ីនធឺណិតមកនេះគឺរបស់ខ្ញុំគឺមានចំនួន1 2 3 4 5 6 7ទាំងអស់មាន7ហើយបន្តមកទៀតខ្ញុំធ្វើការ install ទៅលើ file ដែលខ្ញុំបានទាញយកមកហ្នឹងគឺខ្ញុំប្រើ command ខ្ញុំចាក់ចេញពី directory ដែលឈ្មោះថា apache2 ហ្នឹងខ្ញុំមក default ដើមមកវាបន្ទាប់មកខ្ញុំវាយ command sudo dpkg .install .or apache2 បន្ទាប់ពីវាបាន install ទៅលើ file ដែលយើងបានទាញយកមកហើយឥឡូវមកដល់ត្រង់ចំណុចនេះខ្ញុំសូមធ្វើការផាស command មួយ command sudo system ctl status apache2 command ហ្នឹងសម្រាប់តេស្តថាតើអ្វីដែលយើងបានតម្លើងមិញហ្នឹងវាដំណើរការអត់អញ្ចឹងខ្ញុំធ្វើការផាស command ហ្នឹងចូលដើម្បីតេស្តមើលឥឡូវខ្ញុំបានវាយ command sudo system ctl status apache2 ហ្នឹងឥឡូវឃើញថាវាបាន active រួចហើយឥឡូវបន្តមកទៀតខ្ញុំសូមវាយដើម្បីរើទៅលើ IP របស់វាដើម្បីវាតេស្ត hostname អញ្ចឹងនេះគឺជា IP របស់វាខ្ញុំសូម21 2ហើយតមកខ្ញុំសូមចូលមកកាន់ terminal ហើយខ្ញុំ ping វាអូខេអញ្ចឹងឃើញថាពេលខ្ញុំ ping ទៅគឺវាស្គាល់ជាមួយនឹង network នេះហើយអញ្ចឹងខ្ញុំសូមមកវិញឥឡូវបន្ទាប់ពីខ្ញុំ ping នៅក្នុង command របស់យើងធម្មតាគឺវាដើរហើយអញ្ចឹងខ្ញុំសូមមកសាក search នៅក្នុងbrowser ម្ដងអញ្ចឹងគឺឃើញថាវាដំណើរការប៉ុន្តែដោយសារនៅក្នុងID របស់យើងគឺអ្វីគ្រប់ទាំងគឺយកអត់ទាន់បាន host ជាមួយនឹង website ទេអញ្ចឹងជំរាបបន្ទាប់ពីយើងត្រូវចូលមក Gitbase របស់យើងហើយបន្តមកទៀតសូមចូលទៅកាន់ចូលទៅ var www html ឥឡូវគឺខ្ញុំបានចូលមកដល់folder ដែល var www និង html គឺជាកន្លែងយើងត្រូវហោះហើយប៉ុន្តែឥឡូវខ្ញុំសូម1ទៅមក chmod sudo chmod 777 html ចំណុច ls ls ដល់ l អញ្ចឹងឃើញថាយើងកំណត់សិទ្ធទៅឲ្យ file html គឺយើងមានសិទ្ធពេញលេញគឺមានសិទ្ធ read write និង execute តាំងពីគ្រប់
តាំងពី owner តាំងពី owner គឺយើងមានសិទ្ធិស្មើគ្នាទាំងអស់ហើយបន្តមកទៀតយើងការចូលទៅវិញ HTML ហើយនៅក្នុងនេះខ្ញុំសូមបង្កើតទៅលើ folder មួយmedia ហើយឈ្មោះ web គឺខ្ញុំដាក់ឈ្មោះរបស់ខ្ញុំគឺសាក់មួយទៅមកខ្ញុំ ls អញ្ចឹងនៅក្នុង folder HTML ចុងក្រោយគឺមានឈ្មោះសាក់គឺឈ្មោះខ្ញុំហើយបន្តមកខ្ញុំធ្វើការរុញទៅលើwebsite ដែលខ្ញុំបាន build ខ្លួនឯងមួយនិងខ្ញុំទាញយកពី website ចំនួន2អញ្ចឹងខ្ញុំធ្វើការរុញទៅឥឡូវខ្ញុំធ្វើការរុញចាស់ឥឡូវដោយសារតែ comment នឹងរៀងវែងអញ្ចឹងខ្ញុំសម្រាប់ការមើលដើម្បីវាយ scp.org មួយ desktop នេះគឺជាឈ្មោះ web របស់ខ្ញុំនៅខាងក្រៅគឺ web1 ការទៅមកដក clear ទៅលើឈ្មោះ domain ខ្ញុំគឺ sv1 192.0.108 ចូលទៅកាន់ var/www/html និងឈ្មោះខ្ញុំទៀតគឺសាក់មួយហើយខ្ញុំត្រូវការបញ្ជូនទៅដោយសារតែខ្ញុំត្រូវចេញពី desktop អញ្ចឹងវាខុសត្រង់ហ្នឹងអញ្ចឹងខ្ញុំសូមវាយម្ដងទៀត password អញ្ចឹងគឺខ្ញុំបានបញ្ជូនជាមួយនឹង web របស់ខ្ញុំទៅចូលនៅក្នុងយូរបន្ទូរបស់យើងហើយអញ្ចឹងខ្ញុំសូមចូលមកកាន់Gitbase ខ្ញុំអញ្ចឹងខ្ញុំសូមចូល cd ចូលទៅកាន់ឈ្មោះខ្ញុំសាក់មួយទៅមកខ្ញុំ ls អញ្ចឹងគឺឃើញថានៅក្នុងឈ្មោះខ្ញុំគឺសាក់ 1 ហ្នឹងគឺមានជាមួយនឹង image ជាមួយនឹង index ហើយនឹង page ដែលខ្ញុំបានបញ្ជូនវាចូលមកហ្នឹងហើយឥឡូវបន្តទៀតខ្ញុំសូមចូលទៅកាន់ web របស់យើងហើយខ្ញុំវាយថា /sack1 អញ្ចឹងweb របស់ខ្ញុំគឺវាបានចូលមកប៉ុន្តែវាអត់ទាន់ស្គាល់រូបនេះជា web របស់ខ្ញុំពីសាក់ 1 តមកទៀតខ្ញុំសូមបញ្ជូនជាមួយនឹងឲ្យខ្ញុំបង្កើត folder មួយទៀតខ្ញុំ cd check តមកខ្ញុំបង្កើត mkdir សាក់2 ls អញ្ចឹងនៅក្នុង folder របស់ខ្ញុំនៅក្នុង HTML គឺខ្ញុំមានសាក់2មួយទៀតតមកខ្ញុំចូលទៅរុញ comment មិញតមកខ្ញុំដូរឈ្មោះនេះចូលទៅកាន់សាក់2ហើយ web ខ្ញុំក៏ឈ្មោះ web 2ដែរ enter ឥឡូវវាបានមកហើយឥឡូវដោយសារតែខ្ញុំនៅក្នុងនោះខ្ញុំសូមវាយបង្ហើយត្មងទៅលើខ្ញុំសូមបង្កើតនេះមួយទៀតឲ្យហើយចា៎បង្កើតទៅលើmkdir សាក់3 mkdir សាក់3ទៅមក ls អញ្ចឹងនៅក្នុងគឺខ្ញុំមានសាក់3មួយទៀតតមកខ្ញុំទៅរុញជាមួយនឹង website របស់ខ្ញុំមួយទៀតចូលមកសាក់3ហើយ web នេះឈ្មោះថា web 3គ្នាជួនមកមួយទៀតអញ្ចឹងគឺវាបានមកហើយខ្ញុំសូមចូលមក search ជាមួយនឹងweb browser របស់យើងគឺសាក់2អញ្ចឹងគឺវាបានចូលមកហើយនឹងមួយទៀតនេះជា website ឈ្មោះសាក់2របស់ខ្ញុំហើយមួយទៀតគឺទៅលើ
13แล้วគឺឃើញថាជាមួយនឹងសាក់3 web របស់ខ្ញុំនេះគឺវាបានដំណើរការដូចគ្នាជា web របស់ខ្ញុំអញ្ចឹងការបង្ហាញនៃការ install ទៅលើ Apache 2ហើយនឹង hosting web របស់ខ្ញុំជាមួយនឹង Ubuntu គឺមានតែប៉ុណ្្នឹងទេសូមអរគុណលោកគ្រូដែលបានទស្សនាវីដេអូនេះ